អ្នកទាំងអស់គ្នាជួបបងប្រុសម្នាក់ខ្ញុំគិតថាកម្រអីគេក្តាមពូ ក្តាមចំហុយ នេះមានអីក្តាមប្រៃទៀត ក្តាមប្រៃ មួយសេតថ្ងៃប្រហែលជាលក់បានខ្ទង់ប្រហែលដែរ តបានបានប្រហែល30ម៉ឺន30ម៉ឺនជាងថ្ងៃនេះគឺ20ម៉ឺនជាង បាទបាទចុះបើផាត់ដើមចេញចំណេញប្រហែលជាអាចមួយថ្ងៃបាន បាន10ម៉ឺន7 8ម៉ឺនហ្នឹង អឺរាល់ថ្ងៃសប្បាយចិត្តបំផុតពេលណាពូ បាយចិត្តបំផុតពេលលក់ដាច់អស់ លក់ដាច់ចុះពិបាកចិត្តបំផុតនៅក្នុងជីវិតណា បាក់ចិត្តបំផុតពេលដែលលក់អត់ដាច់ហើយត្រូវការលុយទៀត បើនិយាយពីក្នុងជីវិតវិញមានអារម្មណ៍ថាស្ដាយក្រោយបំផុតរឿងអីគេ និយាយចំទៅក្នុងជីវិតវាស្ដាយក្រោយបំផុតរឿងយើងថាយើងកើតមកយើងរៀនមិនបានខ្ពង់ខ្ពស់អញ្ចឹងទៅមានចំណេះមិនសូវមានចំណេះដឹងអញ្ចឹងណាដល់អញ្ចឹងទៅវាការងារមានអញ្ចឹង តើពូមានក្តីសម័យអីដែរ និយាយចំទៅវាចង់បានរបស់របរដូចជាលុយកាក់អីចឹងទៅយើងតែយើងមានលុយយើងទិញរបស់របរបានដីទិញអីយើងធ្វើផ្ទះធ្វើអីចឹងណា អូបាទបាទដើម្បីឲ្យមានទីជម្រកអីឲ្យ បាទ លីងគេឥឡូវលក់មិនអានេះ អាហ្នឹងខ្ញុំលក់3 5000 3 5000អានេះអានេះមួយអូមួយមួយដាច់ណោះ មួយ1500 មួយ1500 3 5000 ជាងកាមួយ2000 3 5000 បាទបាទបាទ កងយើងលក់ឲ្យមួយ1500 បាទបាទហើយអានេះមកមកនេះវាមក 5000 5000ជួយទិញពូ2ណា បាទ យកនេះ2ទៅហើយពូជួយច្រើនខ្ចៅមកកំប៉ុងប៉ុន្មានពូ 10,000 ខ្ចៅមកកំប៉ុង5000ដាក់ខ្ចៅមកកំប៉ុងដែរបង OK អញ្ចឹងអ្នកទាំងអស់គ្នានេះគឺជាជីវិតក៏ដូចជាមុខរបរមួយរបស់លោកពូលោកពូឈ្មោះអី វណ្ណា លោកពូវណ្ណាអញ្ចឹងបើសិនជាជួបគាត់តាមផ្លូវអីជួយទិញគាត់ផងបាទជួយបង្កើនចំណូលឲ្យគាត់ហើយបើសិនជាអ្នកទាំងអស់គ្នាត្រូវការ iPhone iPad MacBook ឬក៏ទូរស័ព្ទឬក៏ accessory ផ្សេងៗកុំភ្លេចជាមួយនឹងហាងលក់ទូរស័ព្ទដៃគ្នាយើងសាខាកម្ពុជាក្រោមជួបខ្ញុំនៅវីដេអូក្រោយទៀត។